ជំរាបសួរស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយនៅបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីបន្ថែមសមាជិក Telegram ជាមួយនឹង website JSMM សម្រាប់បងប្អូនដែលចង់ឲ្យ Channel Telegram របស់បងប្អូនឬក៏ Group Telegram របស់បងប្អូនមានសមាជិកច្រើនបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូននឹងឃើញប្រសិទ្ធភាពពិតហើយចំពោះវិធីធ្វើវិញគឺអត់មានអីពិបាកទេបងប្អូនគឺបងប្អូនគ្រាន់តែមាន link ក្រុម Telegram របស់បងប្អូនអាចបន្ថែមចំនួន member បានយ៉ាងច្រើនទៅតាមបំណងរបស់បងប្អូនបានដោយខ្លួនឯងយ៉ាងងាយស្រួលដោយប្រើពេលត្រឹមតែរយៈពេលខ្លីហើយបើនិយាយអំពីតម្លៃសេវាកម្មវិញគឺពិតជាពិសេសមែនទែនបងប្អូនដោយសារតែតម្លៃសេវាកម្មនៅក្នុង website JSMM គឺពិតជាសមរម្យមែនទែនដូច្នេះហើយកុំឲ្យខាតពេលយូរបងប្អូនអាចទៅតាមដានវិធីធ្វើនៅក្នុងវីដេអូមួយនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាជាដំបូងតម្រូវបងប្អូន sign up ឬ sign in ចូលទៅកាន់ website JSMM ជាមុនសិនដើម្បីចូលធ្វើសេវាកម្មសម្រាប់បងប្អូនដែលជាសមាជិកថ្មីបងប្អូនអាចបង្កើតគណនីមួយដើម្បីចុះឈ្មោះចូលធ្វើសេវាកម្មបានហើយប្រសិនបើបងប្អូនអត់ទាន់ចេះបង្កើតឬក៏អត់ទាន់ចេះពីរបៀបចុះឈ្មោះចូលទេបងប្អូនអាចចុចចូលមើល link ដែលនៅខាងក្រោមវីដេអូមួយនេះបានដើម្បីដឹងពីរបៀបនៃការចុះឈ្មោះចូលនៅពេលដែលបងប្អូនបាន sign up ឬ sign in ចូលទៅកាន់ website ហើយបងប្អូននឹងឃើញវាចេញនៅទម្រង់បែបនេះហើយបងប្អូនឃើញមានពាក្យ Telegram នៅខាងក្រោមហ្នឹងបងប្អូនអាចចុចចូលទៅលើពាក្យថា Telegram នឹងបានបន្ទាប់មកបងប្អូនអូសវាមកក្រោមបន្តិចហើយបងប្អូនចុចចូលទៅលើពាក្យថា categoryហើយបងប្អូននឹងឃើញមានសេវាកម្ម Telegram Member Zero Drop Telegram Member Chippy Telegram Member Country Biz ចំពោះទាំង3សេវាកម្មនេះគឺសុទ្ធតែតាក់ទងទៅនឹងការបន្ថែមចំនួន Member នៅក្នុង Channel Telegram ដូច្នេះហើយបងប្អូនអាចចុចចូលជ្រើសរើសទៅលើសេវាកម្មមួយណាក៏បានដែរបងប្អូនហើយនៅខាងក្រោមហ្នឹងគឺវាមានសេវាកម្មផ្សេងទៀតបងប្អូនអាច scroll មើលលេងបានគឺវាមានសេវាកម្មដូចជា Telegram Story View Telegram Reaction Telegram Post View អីផ្សេងបងប្អូនហើយចំពោះសេវាកម្មដែលតាក់ទងទៅនឹង Telegram Member គឺខ្ញុំសូមជ្រើសរើសទៅលើសេវាកម្ម Telegram Member Chippy បន្ទាប់ពីបងប្អូនបានចុចចូលជ្រើសរើសសេវាកម្មរួចហើយបងប្អូនអាចអូសមកក្រោមបន្តិចទៀតហើយបងប្អូនចុចចូលទៅលើ Service ដើម្បីចុចចូលជ្រើសរើសប្រើប្រាស់ Service ទៅតាមតម្រូវការរបស់បងប្អូនដែលនៅក្នុងនឹងផងដែរគឺវាមាន3 Service សម្រាប់ឲ្យបងប្អូនចុចចូលជ្រើសរើសប្រើប្រាស់សវិទី1នោះគឺ Telegram Channel ឬក៏ Group Member ដែលមានតម្លៃ 0.092 សេននៅក្នុង 1000 Member ហើយសវិទី2នោះគឺ Telegram Channel ឬក៏ Group Member ដែលមានតម្លៃ 0.10 សេននៅក្នុង 1000 Member ចំណែកឯសវិទី3គឺ Telegram Channel Group Member ដែលមានតម្លៃ 0.14 សេនជាងនៅក្នុង1000 Member ហើយចំពោះ3សវិនេះគឺធានា quality ជូនដល់បងប្អូនដូចគ្នានិយាយអំពីតម្លៃសេវាកម្មវិញគឺដោយដែលបងប្អូនបានឃើញអញ្ចឹងគឺពិតជាសមរម្យមែនទែនបងប្អូនដូច្នេះហើយបងប្អូនស្រឡាញ់ពេញចិត្តទៅលើសវិមួយណាបងប្អូនអាចចុចចូលជ្រើសរើសប្រើប្រាស់ទៅលើសវិមួយនឹងបានហើយសម្រាប់ខ្ញុំក្នុងថ្ងៃនេះគឺខ្ញុំសូមជ្រើសរើសប្រើប្រាស់សវិដែលមានលេខកូដ1549គឺ Telegram Channel Group Member ដែលមានតម្លៃ 0.10 សេនជាងក្នុង1000 Memberនៅពេលដែលបងប្អូនបានចុចចូលជ្រើសរើសសវិរួចរាល់អស់ហើយបងប្អូននឹងឃើញមានពាក្យ link នៅខាងក្រោមសវិហ្នឹងដែលនៅត្រង់កន្លែង link នេះផងដែរគឺជាកន្លែងសំខាន់ជាងគេនៅក្នុងវីដេអូមួយនេះគឺតម្រូវបងប្អូនចូលទៅ copy link channel Telegram របស់បងប្អូនចូលដើម្បីទាញយក link channel Telegram របស់បងប្អូនបានបងប្អូនចូលទៅកាន់ channel Telegram របស់បងប្អូនឬក៏ group Telegram របស់បងប្អូនជាមុនសិនមកបន្ទាប់ពីបងប្អូនបានចូលទៅកាន់ group Telegram របស់បងប្អូនហើយបងប្អូនចុចចូលទៅលើ profile group Telegram របស់បងប្អូនហើយបងប្អូននឹងឃើញមានពាក្យថា add member បងប្អូនអាចចុចចូលទៅលើពាក្យ add member នឹងមកហើយបន្ទាប់មកបងប្អូននឹងឃើញមានពាក្យថា invite to group via link បងប្អូនអាចចុចចូលទៅលើពាក្យនឹងបានបន្ទាប់មកបងប្អូននឹងឃើញមានពាក្យថា copy link និង share បងប្អូនអាចចុចចូលទៅលើពាក្យថា copy link បាននៅពេលដែលបងប្អូនបាន copy link ក្រុម Telegram របស់បងប្អូនរួចរាល់អស់ហើយបងប្អូនអាចចូលទៅកាន់ website យើងវិញដើម្បីផាស link ក្រុម Telegram របស់បងប្អូនចូលហើយបន្ទាប់មកទៀតនោះគឺបងប្អូនអាចចូលទៅបំពេញចំនួន member ឬក៏ចំនួនសមាជិកដែលបងប្អូនចង់បន្ថែមនៅក្នុងក្រុម Telegram របស់បងប្អូននៅខាងក្រោមនេះបានដែលនៅក្នុងហ្នឹងគឺបងប្អូនអាចដាក់បានយ៉ាងតិចចំនួន10ហើយយ៉ាងច្រើនរហូតដល់ 100000 member ច្រើនមែនទែនបងប្អូនដូច្នេះហើយបងប្អូនអាចដាក់ចំនួន member ដែលបងប្អូនចង់បន្ថែមទៅតាមតម្រូវការរបស់បងប្អូនបានសម្រាប់ខ្ញុំធ្វើជាឧទាហរណ៍បងប្អូនខ្ញុំដាក់ត្រឹមតែចំនួន10 member ទេបងប្អូនចំពោះឆាតនៅខាងក្រោមហ្នឹងវាគឺជាតម្លៃសេវាកម្មតម្លៃសេវាកម្មនេះទៀតសោតគឺវានឹងគិតឲ្យបងប្អូនអូតូទៅតាមចំនួន member ដែលបងប្អូនបានដាក់នៅខាងលើ
ជាឧទាហរណ៍ដូចខ្ញុំដាក់ត្រឹមចំនួន10អញ្ចឹងតម្លៃសេវាកម្មគឺស្មើនឹង $0.001 ជាងក៏ប៉ុន្តែប្រសិនបើបងប្អូនដាក់ចំនួនច្រើនជាងនេះបងប្អូននឹងឃើញតម្លៃសេវាកម្មនៅខាងក្រោមហ្នឹងគឺវាអាចនឹងកើនឡើងទៅតាមចំនួន member ដែលបងប្អូនបានដាក់នឹងដូចគ្នាមិនថាបងប្អូនដាក់ចំនួន member ប៉ុន្មានឬក៏ច្រើនប៉ុណ្ណានោះទេបងប្អូនគឺតម្លៃសេវាកម្មនៅខាងក្រោមហ្នឹងគឺវានឹងគិតឲ្យបងប្អូនអូតូស្រាប់តែម្ដងដែលបងប្អូនអត់ចាំបាច់ពិបាកគិតថាចំនួន member ដែលបងប្អូនបានដាក់ប៉ុណ្ណឹងបងប្អូនត្រូវចំណាយតម្លៃសេវាកម្មប៉ុន្មាននោះទេបងប្អូនចំណាយឯរយៈពេល12នាទីដោយដែលបងប្អូនបានឃើញនឹងវាគឺជារយៈពេលដំណើរការនៃការប៊ូសចំនួន member នៅក្នុងក្រុម Telegram របស់បងប្អូនមានន័យថាបន្ទាប់ពី12នាទីក្រោយនៅពេលដែលបងប្អូនបានចុចចូល submit រួចរាល់បងប្អូននឹងឃើញចំនួន member នៅក្នុងក្រុម Telegram របស់បងប្អូនកើនឡើងទៅតាមចំនួន member ដែលបងប្អូនបាន boost ក៏ប៉ុន្តែចំពោះរយៈពេលនេះផងដែរវាអាចនឹងលឿនជាងនេះឬក៏យូរជាងនេះតិចតួចទៅតាមសវិសដែលបងប្អូនបានចុចចូលជ្រើសរើសនៅខាងលើនឹងដូចគ្នាហើយ description នៅខាងក្រោមនេះគឺជា description របស់សវិសដែលបងប្អូនបានចុចចូលជ្រើសរើសនៅខាងលើបងប្អូនអាចចូលទៅអាន description នឹងបានហើយមុនពេលដែលបងប្អូនចុចចូល submit បងប្អូនអាចអូសឡើងលើឡើងវិញដើម្បីពិនិត្យផ្ទៀងផ្ទាត់ថារាល់សវិសទាំងអស់បងប្អូនបានចុចចូលជ្រើសរើសបានត្រឹមត្រូវក៏ដូចជា link ក្រុម Telegram របស់បងប្អូនបានបំពេញបានត្រឹមត្រូវប្រសិនបើបងប្អូនជ្រើសរើសក៏ដូចជាបំពេញបានត្រឹមត្រូវអស់ហើយបងប្អូនអាចចុចចូលទៅលើពាក្យថា submit នៅកន្លែងនេះបាននៅពេលដែលបងប្អូនបានចុចចូល submit រួចរាល់បងប្អូននឹងឃើញមានពាក្យថា your order received ដែលវាដូចជាវិក័យប័ត្រមួយបញ្ជាក់ប្រាប់បងប្អូនថាបងប្អូនបានចុចចូលធ្វើសេវាកម្មមួយនឹងដោយជោគជ័យហើយនៅខាងក្រោមហ្នឹងក៏មានការបញ្ជាក់ឡើងវិញទាំងអស់រាល់សវិសដែលបងប្អូនបានចុចចូលជ្រើសរើសក៏ដូចជា link ក្រុម Telegram របស់បងប្អូនចំនួន member ដែលបងប្អូនបាន boost និងតម្លៃសេវាកម្មទាំងអស់ដែលបងប្អូនត្រូវចំណាយដូច្នេះហើយបងប្អូនអាចពិនិត្យផ្ទៀងផ្ទាត់សារឡើងវិញនៅត្រង់កន្លែងហ្នឹងបានចំពោះរយៈពេលរងចាំដូចខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនអំបញ្ញមិញអញ្ចឹងគឺបងប្អូនអាចរងចាំរយៈពេល12នាទីឬក៏យូរជាងនេះតិចតួចទៅតាមសវិសដែលបងប្អូនបានចុចចូលជ្រើសរើសនោះបងប្អូននឹងឃើញចំនួន member នៅក្នុងក្រុម Telegram របស់បងប្អូនកើនឡើងទៅតាមចំនួន member ដែលបងប្អូនបាន boost ក៏ប៉ុន្តែអត់តម្រូវបងប្អូនរងចាំនៅក្នុង website ហ្នឹងទេគឺបងប្អូនអាចចុចចេញពី website ហ្នឹងវិញបានហើយសម្រាប់ការប៊ូសឬក៏បន្ថែមសមាជិក Telegram ជាមួយនឹង website JSMM គឺមានតែប៉ុណ្្នឹងទេបងប្អូនគឺងាយស្រួលមែនតើបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូនចំណាយតិចប៉ុន្តែបងប្អូននឹងឃើញប្រសិទ្ធភាពពិតៗដូច្នេះសម្រាប់វីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរបងប្អូនអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូពីដើមដល់ចប់ហើយក៏សូមអធិស្ឋានផងដែរប្រសិនបើមានពាក្យពេចន៍ខុសឆ្គងឬក៏សំឡេងរំខានណាមួយជម្រាបលាបងប្អូនជួបខ្ញុំនៅវីដេអូក្រោយ